ការវាប្រហារទៅលើវិហារអ៊ីស្លាមនៅក្នុងក្រុងកាប៊ូលចាស់បានបង្កឲ្យមានការស្លាប់និងរងរបួសជាច្រើនអ្នកផងដែរអ្នកនាំពាក្យចាស់ប៉ូលីសបាននិយាយថាការផ្ទុះដ៏ធំមួយនៅក្នុងការផ្ទុះឡើងនៅក្នុងវិហារអ៊ីស្លាមនៅក្នុងរដ្ឋធានីកាប៊ូលរបស់ប្រទេសអាហ្គានីស្ថានការបំផ្ទុះនេះត្រូវបានគេគិតថាបានកើតឡើងនៅក្នុងអំឡុងពេលចាអធិដ្ឋានពេលល្ងាចដែលមានចាដែលបានសម្លាប់មនុស្សយ៉ាងហោចណាស់ចំនួន3នាក់និងរាប់សិបនាក់ទៀតបានរងរបួសចានេះបើយោងតាមអង្គភាពសង្គ្រោះបន្ទាន់របស់អង្គការក្រៅរដ្ឋាភិបាលប៉ុន្តែវាមិនបានច្បាស់នោះទេថាអ្នកដែលនៅពីក្រោយចាការវាយប្រហារនេះអង្គការសង្គ្រោះបន្ទាន់របស់អ៊ីតាលីដែលជាប្រតិបត្តិការនៅក្នុងទីក្រុងកាប៊ូលបាននិយាយថាការស្លាប់ចំនួន3នាក់ត្រូវបានកត់ត្រាទុកដែលឡាយចំណាយអង្គការក្រៅរដ្ឋាភិបាលក៏បានបង្ហោះសារថាខ្លួនគឺបានទទួលគឺមនុស្ស28នាក់ដែលបានរងរបួសនៅក្នុងការបំផ្ទុះនេះរួមទាំងកុមារផងដែរមន្ត្រីចារកម្មចាតាលីបងម្នាក់បានប្រាប់ទីភ្នាក់ងារសារព័ត៌មានរយទ័រថាមនុស្សចំនួន35នាក់ត្រូវបានរងរបួសឬក៏ស្លាប់ហើយចំនួនអ្នកស្លាប់អាចកើនឡើងបន្ថែមទៀតផងដែរព្រមទៅទស្សនិកជនយើងមកចាប់អារម្មណ៍ព័ត៌មានអន្តរជាតិចុងក្រោយនៅក្នុងកម្មវិធីយើងយប់នេះដែលការដឹកជញ្ជូនទំនិញតាមដងទន្លេនៅអឺរ៉ុបត្រូវបានចាត់ការធ្វើការកត់សម្គាល់ដោយសារតែគ្រោះរាំងស្ងួត